សាច់កូនបងអានេះសាច់កូនបាទអប់មួយអប់មួយចាក់ចូលស៊ីបងបោយោអីគេបោយោនឹងស្អីគេនោះអាបោយោអានេះហ៎អាតោកណ្ដាលធំដីនោះអូអូធំដីនេះអាតោកណ្ដាលងារយោអើកន្លែងនេះនៅកន្លែងខែខ្វះអីវិញគឺកន្លែងខែអត់ទេThank you.
ទៅជុំគ្នាតើធ្វើដល់ធ្វើលើមកវិញជុំទៅវិញបាទអបបបអបត្រីមួយសាន
ៅមកមែនថនឹងតាំងទេបងអឺតាំងតាំងយ៉ាងណាតាំងតាំងស្មតាំងតាំងយ៉ាងណាចយអូយយគិតអញ្ចឹងអញ្ចឹងមែនជើងនេះទៅសែនឡើងដល់អីយ៉ាសែនឡើងដល់ឡើយមិនបោដៃនោះI'm going to go to the hospital.
ជីពីញ៉ាំអីអូយម្លាំងម្លាំងនេះចាំអត់ចង់បែកទូគេទៀតម្លាំងម្លាំងយើងចូលយកស៊ីទៅទេណាចូលយកហើយទៅហើយទៅចាស់ហាងកាហ្វេហូសនំពោឲ្យកាត់ឲ្យកាត់អាតុកនេះតុក2តុក2នេះកាត់ទាំងវាយវាយនេះទៀតស្រីយើងលេងអុកវាអង្គុយមើលស្រួលឲ្យយាជិះវាទៀតវាអញ្ចឹងធ្វើទៅឲ្យយាជិះកាត់ទីនេះហើយនេះនេះចាំមើលជាងដៃមកកាត់ទីហ្នឹងនោះតុក2ឲ្យទៀតវាមើលអាវនេះមកទៅខ្ញុំគិតថាបាក់ហើយគាត់ល្អអើយyou
ឯងទុំជាងឯងជាងឯងចូលក្នុងស្ងាត់មកជាបងអើយ